ទីក្រុងសាកាតាអាញាធិបតេយ្យឥណ្ឌូនេស៊ីបាននិយាយថាពួកគេបានរកឃើញហើយនៅទីតាំងដែលយន្តហោះដឹកអ្នកដំណើរប៊ូអ៊ីង 737បានធ្លាក់ចូលក្នុងសមុទ្របន្ទាប់ពីហោះចេញបានបន្តិចពីរដ្ឋធានីសាកាតាកាលពីថ្ងៃសៅរ៍ម្សិលមិញនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃអាទិត្យទី10ខែមករាឆ្នាំ2021នេះប្រតិបត្តិការតាមរកយន្តហោះដែលធ្លាក់នៅខាងលើត្រូវបានផ្អាកកាលពីយប់ថ្ងៃសៅរ៍ហើយវានឹងត្រូវបានច
ពួកគេជឿជាក់ថាជារបស់យន្តហោះមួយនេះយន្តហោះដឹកអ្នកដំណើរខាងលើមានជើងហោះហើរ SJ 182របស់អាកាសចរឥណ្ឌូនេស៊ីស្រីវិចារាដែលដឹកអ្នកដំណើរ50នាក់និងក្រុមការងារយន្តហោះ12នាក់សរុប62នាក់បានចាកចេញពីអាកាសយានដ្ឋានអន្តរជាតិ ទីក្រុងសាកាតាកាលពីវេលាម៉ោង2:30នាទីរសៀលម៉ោងនៅទីក្រុងសាកាតាហើយក្រុងទៅចោះចតនៅអាកាសយានដ្ឋាននៃទីក្រុងភុនទេណាក់ស្ថិតនៅក្នុងខេត្តកាឡាម៉ាតាន់ទិន្នន័យពីវេបសាយ ស្រីវិចារាបានបាត់បង់រយៈកម្ពស់ដល់ទៅប្រមាណជា3000ម៉ែត្រហើយក្នុងពេលដែលមិនដល់1នាទីឡើយមុនពេលបាត់ចេញពីក្នុងប្រព័ន្ធរ៉ាដាគូបញ្ជាក់ផងថាយន្តហោះខាងលើជាប្រភេទ Boeing 737-500 នឹងមានអាយុកាលធ្វើប្រតិបត្តិការ23ឆ្នាំហើយដោយឡែកពាក់ព័ន្ធទៅនឹងប្រតិបត្តិការ នេះគឺជាអត្តបទសារព័ត៌មានតកតងជាមួយនឹងអញ្ញាធិការនៃប្រទេសឥណ្ឌូនេស៊ីបានរកឃើញទីតាំងដែលយន្តហោះដឹកអ្នកដំណើរចំនួន62នាក់បានធ្លាក់ចូលទៅក្នុងសមុទ្របន្ទាប់ពីហោះចេញពីរដ្ឋធានីសាកាតាកាលពីថ្ងៃសៅរ៍ម្សិលមិញនេះតកតងជាមួយនឹងអត្តបទសារព័ត៌មាននេះជាដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិមិត្តអ្នកនៅអត្តបទសារព័ត៌មានមួយនេះ ขณะเป็นนิกจะมาสมจำเรียบเลี้ยจุนโปรเปรมิตอคนี้สกปรีบลอหนึ่งสำนางลอครบครบเนี่ย